ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតបចោទសំណើរបស់ជប៉ុនដែលស្នើគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងចរចាគ្នាដើម្បីបញ្ចប់វិបត្តិនយោបាយបើទោះបីជាប្រទេសជប៉ុនសុខចិត្តមិនចុះហត្ថលេខាជាមួយប្រទេស45ទៀតថ្កោលទោសរបបលោកហ៊ុនសែននិងសុខចិត្តបន្តជួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្របពេលដែលសហគមន៍អន្តរជាតិកាត់ផ្តាច់ជំនួយទាំងស្រុងទៅផ្នែកនេះក៏ដោយលោកមូណារ៉េតរាយការណ៍ព័ត៌មាននេះមិនខុសពីការប្រកាសជាសាធារណៈជាប្រចាំនោះដែរនៅក្នុងជំនួបជាមួយតំណាងនាយករដ្ឋមន្ត្រីជប៉ុនកាលពីថ្ងៃទី23ខែមីនាម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ជំហរដដែលនេះថាលោកមិនព្រមចរចាជាមួយនឹងគណៈបក្សសង្គ្រោះជាតិជាដាច់ខាតជំហរមិនចរចានេះត្រូវបានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកស្រីថាមរងដកស្រង់ប្រសាសន៍លោកហ៊ុនសែនប្រាប់អ្នកសារព័ត៌មានក្រោយជំនួបនោះថាវប្បធម៌សន្តិនិករវាងលោកជាមួយនឹងលោកសំរងស៊ីបរាជ័យហើយតែ2ថ្ងៃមុននេះពេលចុះជួបកម្មកររោងចក្រនៅម្ដុំផ្លូវវែងស្រេងលោកហ៊ុនសែនប្រកាសទាំងកំហឹងព្រោះខឹងខ្លាំងទៅនឹងអ្នកតវ៉ានៅឯប្រទេសអូស្ត្រាលីនិងអាមេរិកដែលលោកចោទថាជាមនុស្សរបស់គណៈបកប្រឆាំងដែលនាំគ្នាដុតរូបទីងម៉ងរបស់លោកហ៊ុនសែនអះអាងថាបរាជ័យនៃការចរចាគឺដោយសារតែអារឿងដុតទីងម៉ងរូបលោកនេះឯងចាំតែចរចាតែហ៊ុនសែនអត់ត្រូវការចរចាជាមួយណាទេចរចាជាមួយអាអ្នកជាប់គុកមិនចរចាទេអាក្រុមជាប់គុកតែត្រូវគេរំលាយគឺគ្មានការចរចាណាចង់ធ្វើអីទៅដឹងតែកលឹះនៅដៃហ៊ុនសែនហើយទៅដុតរូបហ៊ុនសែនវាមិនជាប់មិនមែនហ៊ុនសែនដាក់អន្ទាក់ទេក៏ប៉ុន្តែអ្នកឯងទៅខត់គំនូសក្រហមទៅហើយអញ្ចឹងបានសេរីថាអ្នកឯងស្ទើរភ្លើងណាស់ខាងនយោបាយអ្នកឯងគួរមានការអត់ធ្មត់ហើយអ្នកឯងសូមទទួលចរចាល្អទៀតលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិប្រកាន់ជំហរចង់ឲ្យមានការចរចារកដំណោះស្រាយនេះដែរក៏ប៉ុន្តែក្រោយមានប្រតិកម្មប្រកែកខ្លាំងពីលោកហ៊ុនសែនទើបលោកស្នើឲ្យលោកហ៊ុនសែនចុះចេញពីតំណែងទើបខ្មែរបានសុខនឹងមានការចរចាមួយកាត់ឡើងនៅក្នុងជំនួបជាមួយនឹងលោកហ៊ុនសែននោះតំណាងលោកនាយរដ្ឋមន្ត្រីជប៉ុនគឺលោកកេនតារ៉ូសូនូរ៉ាបានលើកយកលទ្ធភាពនៃដំណោះស្រាយរួមមួយតាមវិធីចរចាគ្នារវាងរបបលោកហ៊ុនសែនជាមួយនឹងមន្ត្រីគណៈបក្សសង្គ្រោះជាតិដើម្បីបញ្ចប់វិបត្តិនយោបាយនៅកម្ពុជានេះគឺជាលើកទី1ហើយដែលប្រទេសជប៉ុនមហាអំណាចដ៏មានឥទ្ធិពលនៅអាស៊ីឈឺឆ្អាលកាន់តែខ្លាំងនឹងចេញមុខជួយរកដំណោះស្រាយវិបត្តិនយោបាយខ្មែរដែលអូសបន្លាយរាប់ខែតាំងតែពីក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិរដ្ឋាភិបាលជប៉ុនបានប្រកាន់ជំហរចង់ឲ្យមានដំណោះស្រាយរវាងខ្មែរនិងខ្មែរដើម្បីបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្ននៅមុនការបោះឆ្នោតជាតិព្រោះជប៉ុនចង់ឃើញការបោះឆ្នោតជាតិមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនឹងយុត្តិធម៌ដោយមានការចូលរួមពីគ្រប់ភាគីដែលពាក់ព័ន្ធប្រទេសជប៉ុនដែលជាម្ចាស់ហត្ថលេខីមួយដែរនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងជាម្ចាស់ជំនួយដ៏ធំមួយរបស់ប្រទេសកម្ពុជាបានរក្សាជំហរទន់ភ្លន់នៅក្នុងស្ថានភាពដែលសហគមន៍អន្តរជាតិថ្កោលទោសជុំទិសទៅលើរបបលោកហ៊ុនសែនដោយសារតែការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យប្រទេសជប៉ុនសុកចិត្តមិនចូលរួមចុះហត្ថលេខាជាមួយប្រទេស45ផ្សេងទៀតនៃសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលនាំគ្នាចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរបបលោកហ៊ុនសែនកាលពីថ្ងៃទី21ខែមីនាកន្លងទៅនេះមិនតែប៉ុណ្ណោះជប៉ុនសុកចិត្តផ្ដល់ជំនួយផ្នែកបច្ចេកទេសដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើទោះបីជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានកាត់ផ្តាច់ជំនួយទាំងស្រុងទៅស្ថាប័នមួយនេះយ៉ាងណាក៏ដោយកាលពីខែកុម្ភៈកន្លងទៅនេះជប៉ុនបានផ្ដល់ជំនួយជាហិបឆ្នោតចំនួន 10000 ហិបឆ្នោតទៅឲ្យកោជបដែលមានតម្លៃសរុបជិត$8 លានខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington សហរដ្ឋអាមេរិកនឹងពិចារណាផ្ដល់ជំនួយដល់កម្ពុជាឡើងវិញតែក្នុងករណីដែលរបបលោកហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងអស់និងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិមានដំណើរការដោយដើមវិញប៉ុន្តែមន្ត្រីរដ្ឋាភិបាលស្នើអាមេរិកគោរពសិទ្ធិសម្រេចចិត្តរបស់កម្ពុជានៅក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមូណារ៉េតជំហរសហរដ្ឋអាមេរិកនៅក្នុងការឈប់បន្តផ្ដល់ជំនួយដល់កម្ពុជាតទៅទៀតប្រសិនបើស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមិនប្រសើរឡើងនេះត្រូវបានបញ្ជាក់នៅក្នុងកញ្ចប់ថវិកាថ្មីដែលព្រឹទ្ធសភាអាមេរិកទើបតែអនុម័តកាលពីព្រឹកថ្ងៃសុក្រទី23ខែមីនាម្សិលមិញនេះ
កញ្ចប់ថវិកាថ្មីរបស់សហរដ្ឋអាមេរិកដែលមានទំហំទឹកប្រាក់ $1.3 trillion មិនបញ្ចូលខ្ទង់ថវិកាណាមួយដើម្បីជួយដល់របបលោកហ៊ុនសែននោះទេលើកលែងតែមានរបាយការណ៍ប្រសាសន៍ឡើងវិញអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាពីរដ្ឋមន្ត្រីការបរទេសអាមេរិកឯកសារកញ្ចប់ថវិកាដែលព្រឹទ្ធសភាអាមេរិកទើបបានអនុម័តនេះកំណត់លក្ខខណ្ឌថាការបន្តផ្តល់ជំនួយដល់កម្ពុជាអាចធ្វើទៅបានតែក្នុងករណីរបបលោកហ៊ុនសែនដោះលែងអ្នកទស្សនយោបាយទាំងអស់រួមទាំងអ្នកសារព័ត៌មានមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងសិនតែប៉ុណ្ណោះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននៅឡើយទេនៅពេលនេះក៏ប៉ុន្តែមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនភ្ញាក់ផ្អើលទៅនឹងជំហររបស់សហរដ្ឋអាមេរិកក្នុងការកាត់ផ្តាច់ជំនួយនេះទេព្រោះលោកចោទប្រទេសមហាអំណាចមួយនេះថាក៏ជាផ្នែកមួយគ្រប់គ្រងចលនាដែលរបបលោកហ៊ុនសែនប្រសិទ្ធនាមថាជាបដិវត្តពណ៌នៅកម្ពុជាដែរបើទោះបីជាលោកសុកអេសានទទួលស្គាល់ថាប្រទេសកម្ពុជាក្រីក្រនឹងត្រូវការជំនួយយ៉ាងច្រើនពីសហគមន៍អន្តរជាតិលោកអះអាងថារបបលោកហ៊ុនសែនមិនត្រូវការជំនួយថវិកាដែលមានលក្ខខណ្ឌណាមួយនោះទេព្រោះនឹងគឺថាប្រមុខរដ្ឋាភិបាលសម្រាប់ដែលជួហ៊ុនសែនយកផ្លូវបានប្រកាសជាចំហហើយមិនអាចយកឯករាជ្យនិងអធិបតេយ្យភាពទៅដោះដូរនឹងលុយកាក់ជាជំនួយជាអីផ្សេងៗដើម្បីបាត់បង់ឯករាជ្យនិងអធិបតេយ្យភាពរបស់យើងបានទេកញ្ចប់ថវិកាថ្មីដែលអនុម័តដោយព្រឹទ្ធសភានេះនៅមិនទាន់ចុះហត្ថលេខាដោយប្រធានាធិបតីអាមេរិកលោក Donald Trump នៅឡើយទេទោះជាយ៉ាងនេះក្តីខាងរដ្ឋាភិបាលអាមេរិកនៅតែរក្សាជំហរប្រឆាំងទៅនឹងចំណាត់ការរបស់របបលោកហ៊ុនសែនមកលើសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាដដែលក្រសួងការបរទេសអាមេរិកកាលពីថ្ងៃទី16 ខែវិច្ឆិកាឆ្នាំ2017កន្លងទៅនេះពោលគឺនៅក្នុងថ្ងៃដែលរំលាយគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ភ្លាមថ្កោលទោសចំណាត់ការរបស់លោកហ៊ុនសែនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាលនោះអាមេរិកព្រមានថារបបលោកហ៊ុនសែននៅមិនទាន់ហួសពេលនៅក្នុងការពិចារណាឡើងវិញករណីរំលាយគណៈបកប្រឆាំងនេះក៏ប៉ុន្តែរហូតដល់ខែកុម្ភៈឆ្នាំ2018នៅតែគ្មានដំណោះស្រាយទើបរដ្ឋាភិបាលអាមេរិកចេញសេចក្តីថ្លែងការណ៍មួយទៀតពីសេតវិមានលោកប្រធានាធិបតី Donald Trump ប្រកាសកាត់ផ្តាច់ជំនួយជាច្រើនផ្នែកដែលធ្លាប់ផ្ដល់ដល់របបលោកហ៊ុនសែនរហូតមកដល់ពេលនេះស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅតែធ្លាក់ចុះដុនដាបទើបព្រឹទ្ធសភាអាមេរិកមិនបញ្ចូលខ្ទង់ថវិកាដើម្បីជួយដល់កម្ពុជាជំហរអាមេរិករឹតតែបញ្ជាក់ច្បាស់កាលពីថ្ងៃទី21 ខែមីនាកន្លងទៅនេះដោយប្រទេសអាមេរិកចូលរួមជាមួយប្រទេស44ដទៃទៀតរួមមានប្រទេសអូស្ត្រាលីបារាំងកាណាដាចក្រភពអង់គ្លេសនិងនូវែលសេឡង់ជាដើមថ្កោលទោសរបបលោកហ៊ុនសែនជុំវិញបញ្ហារំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងទាមទារឲ្យស្ដារស្ថានភាពអាក្រក់បច្ចុប្បន្នឲ្យវិលទៅរកភាពប្រក្រតីឡើងវិញដើម្បីរៀបចំឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិរហូតមកដល់ពេលនេះជំហរសហគមន៍អន្តរជាតិកំពុងតែដាក់សម្ពាធលើរបបលោកហ៊ុនសែនយ៉ាងសន្ធាប់និងជាបន្តបន្ទាប់ទោះជាយ៉ាងនេះក្តីប្រទេសដៃគូពាណិជ្ជកម្មធំៗរបស់កម្ពុជាទាំងនេះនៅតែទុកឱកាសឲ្យកម្ពុជាអាចរួចផុតពីទណ្ឌកម្មសេដ្ឋកិច្ចនិងទណ្ឌកម្មផ្នែកការទូតប្រសិនបើលោកហ៊ុនសែនស្ដារស្ថានភាពនយោបាយអាក្រក់ក្នុងពេលបច្ចុប្បន្នឲ្យវិលទៅរកភាពប្រក្រតីឡើងវិញខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងស្ដាប់ជាទីមេត្រីគណៈបក្សសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍គាំទ្រការអំពាវនាវរបស់ប្រទេសចំនួន45នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលជំរុញឲ្យរបបហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនិងអ្នកទោសមនសិការទាំងអស់និងផ្ដល់ភាពស្របច្បាប់ឡើងវិញដល់គណៈបក្សសង្គ្រោះជាតិសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃសុក្រទី23 ខែមីនានេះក៏បានបញ្ជាក់ចំហយ៉ាងច្បាស់ថាការបោះឆ្នោតជាតិនៅចុងខែកក្កដាខាងមុខនេះប្រសិនបើមិនមានវត្តមានគណៈបក្សសង្គ្រោះជាតិចូលរួមនោះទេការបោះឆ្នោតនោះនឹងមិនត្រឹមត្រូវនិងមិនស្របច្បាប់ឡើយសេចក្តីថ្លែងការណ៍ដដែលនេះក៏បានអំពាវនាវជាថ្មីដល់របបដឹកនាំក្រុងភ្នំពេញឲ្យទទួលយកការអំពាវនាវរបស់ប្រទេសទាំង45ដែលព្រមានថាការបោះឆ្នោតអាចចាត់ទុកថាជាសេរីត្រឹមត្រូវនិងយុត្តិធម៌បានតតែរបបលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យគណៈបក្សសង្គ្រោះជាតិក៏ទទូចឲ្យមេដឹកនាំរបបលោកហ៊ុនសែនវិលទៅរកកិច្ចសន្ទនានយោបាយដោយផ្ទាល់និងបើកចំហក្នុងការដោះស្រាយវិបត្តិនយោបាយនិងស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សដើម្បីជៀសវាងការដាក់ទណ្ឌកម្មនានាពីសហគមន៍អន្តរជាតិមេដឹកនាំរបបក្រុងភ្នំពេញបានប្រកាសបញ្ចប់ការចរចានយោបាយ
នឹងដោះលែងអ្នកនយោបាយនិងអ្នកទោសមនសិការដោយសារតែមានបាតកម្មដុតរូបទិញមករបស់លោកនៅអូស្ត្រាលីនិងសហរដ្ឋអាមេរិកក្រុមសមាគមផ្នែកវិញ្ញាណភ័ណ្ឌរបស់អាមេរិកកាំងមួយចំនួនក៏បានក្រានរំលឹកដល់របបហ៊ុនសែនថាសេរីភាពខាងនយោបាយនីតិរដ្ឋនិងការគោរពសិទ្ធិពលរដ្ឋអន្តរជាតិនិងសិទ្ធិការងារមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការទទួលខុសត្រូវផ្នែកជំនួញនិងពាណិជ្ជកម្មអន្តរជាតិក្រុមសមាគមទាំងអស់នេះបានទាមទារឲ្យលោកហ៊ុនសែនបញ្ចប់រាល់ទម្រង់នៃការយាយីនិងការធ្វើទុកបុកម្នេញតាមផ្លូវតុលាការមកលើសកម្មជនការពារសិទ្ធិមនុស្សនិងការពារសិទ្ធិការងារដើម្បីឲ្យពួកគេមានលទ្ធភាពនៅក្នុងការបំពេញការងាររបស់ខ្លួនដោយគ្មានឧបសគ្គក៏ប៉ុន្តែការលើកឡើងនេះត្រូវបានមន្ត្រីជាន់ខ្ពស់របស់ដឹកនាំលោកហ៊ុនសែនបដិសេធនិងចាត់ទុកថាសេចក្តីថ្លែងការណ៍ទាំងនេះគឺជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបាទលោកនាងស្ដាប់ជាទីមេត្រីសាលាធនរបស់សាវនាការលើបណ្ដឹងសុំមុខភាពនីតិវិធីនៃការខកខ្លួនអតីតនារីកាព័ត៌មានអាស៊ីសេរីនៅព្រឹកថ្ងៃអង្គារទី27ខែមីនាខាងមុខនេះមេធាវីការពីក្តីលោកអ៊ុនឈិននិងលោកយីសុធារិនគឺលោកកែវនីបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃសុក្រទី23ខែមីនាថាលោកសង្ឃឹមថាសាលាធននឹងលុបចោលនីតិវិធីនៃការខកខ្លួនព្រមទាំងដោះលែងកូនក្តីទាំងពីររបស់លោកឲ្យមានសេរីភាពឡើងវិញព្រោះកូនក្តីទាំងពីររបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់នោះទេនិងគ្មានហេតុផលណាមួយដែលត្រូវឃុំខ្លួនកូនក្តីរបស់លោកតតែសោះលោកកែវនីបានបន្តថាសមត្ថកិច្ចក្រុងភ្នំពេញបានខកខ្លួនកូនក្តីរបស់លោកលើសច្បាប់កំណត់រហូតដល់ទៅជិត20ម៉ោងបាទតែតែយើងមានផុសតាំងរបស់លោកផុសតាំងគឺមានយករដ្ឋលេខាបានទៅក៏មកយុទ្ធធរហើយយើងមានកំណត់ហេតុចុះលេខាដោយតំណាងអัยការបាទកលាមជីហើយមេធាវីចូលរួមតែដូច្នេះយើងមានផុសតាំងច្បាស់លាស់ថាយើងរត់ទាំងអស់គ្នាយើងគួយបោកដកធ្វើការគណនាម៉ោងទាំងអស់គ្នាថាម៉ោងនៃការចាប់បានផកខ្លួនហ្នឹងដំណាក់កាលនៅថ្ងៃ14ហ្នឹងម៉ោងប្រហែលហើយយើងរត់មកថាប្រតិកម្មមកជួបតំណាងអัยការហ្នឹងថ្ងៃទី17ហ្នឹងម៉ោងប្រហែលហើយយើងបោកទៅយើងបោកប្រហែលថ្ងៃទៅមកហើយយើងដក48មកយើងឃើញមកតែបានលើកកំណត់ទៅជាគោលការណ៍ច្បាប់ប្រសិនបើការខកខ្លួនលើសច្បាប់កំណត់តុលាការត្រូវទៅដោះលែងជនសង្ស័យឲ្យមានសេរីភាពឡើងវិញអតីតនារីកាព័ត៌មានអាស៊ីសេរីត្រូវបានតុលាការឃុំខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានអัยការអមសាលាដំបងរាជធានីភ្នំពេញចាប់ប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានី Washington តាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខចាប់ពន្ធនាគារពី7ទៅ15ឆ្នាំមកទល់ថ្ងៃទី24ខែមីនានេះមានរយៈពេល75ខែហើយដែលតុលាការបានឃុំខ្លួនអ្នកទាំងពីរក្នុងគុកព្រៃសរការចាប់ប្រកាន់នៅគ្មានភស្តុតាងនិងគ្មានមូលដ្ឋានច្បាប់នេះត្រូវបានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិថ្កោលទោសអង្គការលើកលែងទោសអន្តរជាតិ Amnesty International ចាត់ទុកថាលោកអ៊ុនឈិននិងលោកយឹងសុធារិនជាអ្នកទោសមនសិការនិងទាមទារដោះលែងលោកដោយគ្មានលក្ខខណ្ឌបាទលោកនាងស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយចាត់ទុកការប្រកាសបិទផ្លូវចរចារបស់លោកហ៊ុនសែននិងការអំពាវនាវរបស់លោកសំរងស៊ីដែលប្រកាសប្រមូលកម្លាំងបង្ខំឲ្យលោកហ៊ុនសែនចុះចេញពីអំណាចគឺជានយោបាយយកចាញ់យកឈ្នះគ្នាទៅវិញទៅមកដែលទង្វើនេះគឺមិនចំណេញដល់ជាតិឡើយនឹងនាំឲ្យអ្នកគ្រប់គ្រងគណៈបករៀងៗខ្លួនស្អប់ខ្មែរគ្នាឯងលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះអ្នកវិភាគលោកហងវិទូហៅទង្វើរបស់មេដឹកនាំរបបក្រុងភ្នំពេញជាទង្វើបិទផ្លូវខ្លួនឯងទង្វើរបស់ប្រធានចលនាសង្គ្រោះជាតិថាមិនសមរម្យព្រោះលោកសំរងស៊ីមានសមត្ថភាពកេណ្ឌមនុស្សទៅប្រឆាំងរបបក្រុងភ្នំពេញប៉ុន្តែលោកហ៊ុនសែនក៏អាចកេណ្ឌកម្លាំងប្រឈមមុខដាក់គ្នាបានដែរលោកហងវិទូបារម្ភថានយោបាយសពថ្ងៃនេះនឹងធ្វើឲ្យជាតិខ្មែរបែកបាក់អ្នកគ្រប់គ្រងនៅថ្នាក់ក្រោមស្អប់ខ្មែរគ្នាឯងអ្នកវិភាគហៅនយោបាយបែបរឹងបែបនេះនឹងធ្វើឲ្យជាតិខ្មែរបែកបាក់ឬត្រូវបង្ហូរឈាមគ្នាទោះបីជាលោកសំស៊ីគាត់កែមនុស្សប្រមាណលានអ្នកក៏ដោយមិនអាចបង្ខំឲ្យលោកហ៊ុនសែនចុះពីតំណែងបើមិនយើងកែមនុស្សខាងលោកហ៊ុនសែនគាត់អាចនឹងកែមនុស្សវិញបាទអញ្ចឹងកែទៅកែមកវាធ្វើឲ្យសម្ព័ន្ធមិត្តឬមួយក៏ភាពជិតស្និទ្ធរបស់លោកសំស៊ីនិងលោកហ៊ុនសែនហ្នឹងកាន់តែឃ្លាតឆ្ងាយពីគ្នាវាធ្វើឲ្យអ្នកគ្រប់គ្រងប្រជាពលរដ្ឋទាំងសងខាងគាត់ទៅជាឆ្លោះគ្នាគាត់ស្អប់គ្នាទៅមកវានឹងខ្លាយការទៅជាការបង្ហូរឈាមមួយដែលយើងពិបាកនឹងស្មានណាចង់យើងជាខ្មែរដូចគ្នាវាអត់មានស្អីតែថាយើងនិយាយគ្នាបានទេកាលពីចុងសប្តាហ៍មុនលោកហ៊ុនសែនអះអាងថាបាតកម្មដុតរូបទីងម៉ោងលោកនៅអាមេរិកនិងនៅអូស្ត្រាលីបានបិទផ្លូវចរចានយោបាយលោកថាមូលហេតុនេះហើយទើបលោកនឹងមិនដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការក្រោយពេលមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសបិទផ្លូវចរចាជាមួយគណៈបកប្រឆាំងដែលលោកហ៊ុនសែនប្រសិទ្ធនាមថាជាក្រុមជាប់គុកលោកសំរងស៊ីបានប្រកាសប្រមូលកម្លាំងជនជាតិខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសដើម្បីបង្ខំឲ្យលោកហ៊ុនសែនចុះចេញពីតំណែង
លោកសំរងស៊ីហៅការបដិញ្ញាតតាំងបង្ខំឲ្យលោកហ៊ុនសែនចុះចេញពីតំណែងថាធ្វើឡើងដើម្បីបញ្ឈប់សកម្មភាពបំផ្លិចបំផ្លាញជាតិពីសំណាក់របបលោកហ៊ុនសែនអ្នកណាងាប់អីងាប់ទៅគាត់អត់ឈឺក្បាលទេជាតិយើងរលាយសាកសមគាត់អត់ឈឺក្បាលទេឲ្យតែគាត់បាននៅក្រៅអំណាចដូច្នេះកុំសង្ឃឹមចោលឆាជាមួយគាត់តោះតែបង្ខំគាត់ទាំងប្រជារាស្ត្រខ្មែរទាំងសហគមន៍អន្តរជាតិបង្ខំគាត់ឲ្យគាត់ចេះគិតបន្តិចទៅហើយគឺគាត់ចង់រស់គាត់ចង់សុខគេអត់ធ្វើបាបគាត់ទេគេបើកផ្លូវគេបើកច្រកឲ្យគាត់ណារក្សាជីវិតរក្សាសេរីភាពរក្សាទ្រព្យសម្បត្តិខ្លះរក្សាភាពថ្លៃថ្នូរដូច្នេះគាត់មានជាប់ចេញតែបើគាត់នៅតែប្រព្រឹត្តអំពើព្រៃផ្សៃខូខើបែបនេះទៀតអានឹងគាត់ទទួលខុសត្រូវចំពោះវាសនារបស់គាត់ទៅលោកសំរងស៊ីចោទមេដឹកនាំរបបក្រុងភ្នំពេញថាបានប្រើប្រាស់នយោបាយស្មោកគ្រោកលាបពណ៌លើរូបលោកក៏ព្រោះតែដើម្បីចង់បន្តក្រាញអំណាចឲ្យបាន10ឆ្នាំទៀតលោកសំរងស៊ីលើកឡើងថាល្បិចនយោបាយលាបពណ៌របស់លោកហ៊ុនសែនមានដូចជាការចោទប្រកាន់ថាលោកនៅពីក្រោយបាតកម្មប្រឆាំងរបបលោកហ៊ុនសែននៅប្រទេសអូស្ត្រាលីនិងបាតកម្មរបស់ពលរដ្ឋរងគ្រោះកន្លងមកកាលពីពេលលោកសំរងស៊ីនៅធ្វើជាប្រធានគណៈបកប្រឆាំងបន្ទាប់ពីបានអំពាវនាវកុំឲ្យកងកម្លាំងកុំស្ដាប់តាមបញ្ជាជនផ្ដាច់ការនិងប្រកាសប្រមូលកម្លាំងជនជាតិខ្មែរដើម្បីទម្លាក់មេដឹកនាំរបបក្រុងភ្នំពេញលោកសំរងស៊ីបានអះអាងថាពេលនេះលោកហ៊ុនសែនកំពុងបារម្ភនិងខ្វាយខ្វល់ខ្លាំងណាស់ស្របពេលដែលសហគមន៍អន្តរជាតិចាប់ផ្ដើមដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរបបក្រុងភ្នំពេញប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់ប្រព័ន្ធឃោសនារបបក្រុងភ្នំពេញថាលោកហ៊ុនសែនមិនបានព្រួយបារម្ភពីការប្រកាសរបស់លោកសំរងស៊ីទេតែលោកសំរងស៊ីទៅវិញទេដែលកំពុងខ្វល់ខ្វាយមិនបានចូលស្រុកខ្មែរព្រោះតែបណ្ដឹងដោយច្រើននឹងការបិទច្រកចរចារបស់លោកហ៊ុនសែនអ្នកវិភាគនយោបាយលោកហងវិទូមិនចង់ឃើញចំនួននយោបាយរហូតធ្វើឲ្យជាតិបែកបាក់ទេលោកមើលឃើញថាដំណោះស្រាយចំនួននយោបាយនៅពេលនេះមានតែការចូលតុចរចាគ្នាប៉ុន្តែភាគីលោកហ៊ុនសែនជាភាគីដែលរឹងរូសជាងគេក្នុងការបើកឲ្យមានការចរចាមូលហេតុដែលលោកហ៊ុនសែនមិនព្រមចរចាលោកហងវិទូវិភាគថាដោយសារតែលោកហ៊ុនសែនអាងមានអំណាចនៅក្នុងដៃពេញទីលោកចង់ធ្វើអ្វីក៏បាននៅកម្ពុជានិងម្យ៉ាងដោយសារសម្ពាធឬទណ្ឌកម្មអន្តរជាតិលើរបបក្រុងភ្នំពេញនៅស្ទើរពេកមិនទាន់ដល់កម្រិតដែលអាចបង្ខំឲ្យលោកហ៊ុនសែនព្រមដាក់ខ្លួនចូលតុចរចាបានអ្នកវិភាគរូបនេះយល់ថាដើម្បីឈានទៅរកផ្លូវចរចាបានលោកសំរងស៊ីត្រូវបន្តទំនាក់ទំនងជិតស្និទ្ធបន្ថែមទៀតជាមួយបណ្ដាប្រទេសប្រជាធិបតេយ្យឲ្យគាំទ្រលោកក្នុងន័យគាំទ្រប្រជាធិបតេយ្យជាងនេះទៅទៀតលោកសំរងស៊ីត្រូវបន្ទន់អេរយាប័តឲ្យទន់ភ្លន់ជាងនេះព្រោះការធ្វើសង្គ្រាមជាមួយខ្លាកំណាចត្រូវតែទន់ភ្លន់និងស្វែងរកការសម្បទានគ្នាទៅវិញទៅមកលោកហងវិទូជឿថានៅមុនការបោះឆ្នោតជាតិឆ្នាំ2018នឹងមានការចរចាមួយដើម្បីផ្សះផ្សាជាតិខ្ញុំបាទវ៉ាន់សុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងស្ដាប់ជាទីមេត្រីសមត្ថកិច្ចអូស្ត្រាលីកំពុងស៊ើបអង្កេតលិខិតគម្រាមសម្លាប់ផ្ញើទៅក្រុមគ្រួសារបណ្ឌិតកែមលីតំណាងរាស្ត្រអូស្ត្រាលីមានដើមកំណត់ខ្មែរលោកហុងលីមនិងមេដឹកនាំខ្មែរអូស្ត្រាលី2នាក់ទៀតកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់អ៊ីមែលប៉ូលីសអូស្ត្រាលីលោកកាមេរុនស្កុតថាប៉ូលីសវីតូរីយ៉ាបានបើកការស៊ើបអង្កេតករណីគម្រាមសម្លាប់នេះប៉ុន្តែលោកមិនអាចបញ្ជាក់លម្អិតនៃការស៊ើបអង្កេតនេះបានទេដើម្បីរក្សាការសម្ងាត់ដោយគ្រាន់តែប្រាប់ថាការស៊ើបអង្កេតនេះកំពុងបន្តនៅឡើយលោកហុងលីមិនដឹងថាលិខិតគម្រាមនេះបានសម្ដៅទៅលើមនុស្សចំនួន4នាក់គឺលោកជាយូហនអភិបាលក្រុង Springvale រដ្ឋវីតូរីយ៉ានិងលោកតាក់មេងហៀងបេក្ខជនឈ្មោះតំណាងរាស្ត្រប្រចាំគណៈបកពលករនិងអ្នកស្រីប៊ូរចនាភរិយារបស់បណ្ឌិតកែមលីលិខិតគម្រាមលើជនរងគ្រោះទទួលបានកាលពីថ្ងៃទី19ខែមីនាសរសេរថាពួកគេនឹងបាញ់សម្លាប់អ្នកទាំង4នាក់ដោយលោកកែមលីអញ្ចឹងដែរលិខិតបន្តថារូបគេមានប្រពន្ធកូនក្នុងប្រទេសអូស្ត្រាលីដូច្នេះគេអាចចេញចូលប្រទេសអូស្ត្រាលីពេលណាក៏បានជននោះនិយាយថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនអាចប៉ះពាល់គ្រួសាររបស់ជននោះបានទេហើយថារដ្ឋាភិបាលអូស្ត្រាលីក៏ដឹងអំពីបញ្ហានេះដែរជនណាមឹកដដែលនោះថាពួកគេចង់សម្លាប់សកម្មជនខ្មែរក្នុងប្រទេសអូស្ត្រាលីនិងមនុស្សជាច្រើនអ្នកផ្សេងទៀតក្នុងប្រទេសកម្ពុជាឲ្យអស់ហើយថាបើពួកគេឈ្នះឆ្នោតនៅក្នុងឆ្នាំ2018នោះពួកគេក៏នឹងគ្រប់គ្រងប្រទេសជារៀងរហូតលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយុវជននិងប្រជាសហគមន៍នៅឃុំជំនាប់ស្រុកថ្មបាងខេត្តកោះកុងសោកស្ដាយចំពោះការសម្រេចរបស់អាជ្ញាធរឃុំឲ្យរុះរើស្នាក់ការរបស់សហគមន៍ស្ទឹងអរែង
តើស្នាក់ការសហគមន៍ស្ទឹងអរ៉ែងនៅឃុំជំនាប់បានផ្ដល់ប្រយោជន៍អ្វីខ្លះដល់ពលរដ្ឋនិងយុវជនទៅលេងកម្សាន្តនៅតំបន់នោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីចៅក្រមនៅសាលាដំបងខេត្តបៃលិនបានប្រកាសសារក្រមផ្ដន្ទាទោសក្រុមប្រឹក្សាឃុំចាប់ឆ្នោតម្នាក់របស់គណៈបក្សសង្គ្រោះជាតិនៅស្រុកសាលាក្រៅគឺលោកឈុនសទ្ធីដាក់ពន្ធនាគារចំនួន1ឆ្នាំនិងពិន័យជាប្រាក់8លានរៀលកាលពីព្រឹកថ្ងៃទី23ខែមីនាលោកឈុនសទ្ធីត្រូវបានស្មាននឹងមន្ត្រីជាប់កិច្ចសន្យាឃុំស្ទឹងកាច់ម្នាក់ប្តឹងតុលាការចាប់ប្រកាន់ពីបទប្រមាថនិងរំលោភសិទ្ធិឯកជនភរិយាលោកឈុនសទ្ធីប្រតិកម្មទៅនឹងសេចក្តីសម្រេចរបស់ចៅក្រមនៃសាលាដំបងខេត្តបៃលិនថានេះជារឿងអយុត្តិធម៌មិនអាចទទួលយកបានអ្នកស្រីលន់សៅបុតឲ្យដឹងនៅថ្ងៃទី23ខែមីនាថាស្វាមីរបស់អ្នកស្រីពុំមានកំហុសអ្វីដែលត្រូវជាប់ពន្ធនាគារនោះទេព្រោះកន្លងមកលោកឈុនសទ្ធីដែលជាក្រុមប្រឹក្សាឃុំជាប់ឆ្នោតឃុំស្ទឹងកាច់ផងនោះជាមនុស្សស័ក្តិសមគឺបានបំពេញការងារដើម្បីប្រយោជន៍របស់ប្រជាពលរដ្ឋជាធំហើយមិនគិតពីផលលំបាករបស់ខ្លួននៅឡើយភរិយាជនត្រចរំនេះអះអាងទៀតថាអ្នកស្រីមានការតក់ស្លុតយ៉ាងខ្លាំងនៅពេលដែលឃើញចៅក្រមនៃសាលាដំបងខេត្តបៃលិនប្រកាសសារក្រមផ្ដន្ទាទោសស្វាមីរបស់ខ្លួននោះដោយសារតែជននោះជាអ្នកបង្កប្តីខ្ញុំជាអ្នកថតគាត់ថតដើម្បីបង្ខំជួយដល់សង្គមដើម្បីកុំឲ្យមនុស្សដែលគាត់ធ្វើអាក្រក់ហើយប្រព្រឹត្តអាក្រក់ទៅជាប្តីខ្ញុំជាអ្នកជនរងគ្រោះទៅវិញខ្ញុំនឹងបន្តប្តឹងតបន្ថែមទៀតឥឡូវនេះខ្ញុំកំពុងតែឲ្យលោកមេធាវីគាត់កំពុងតែរៀបចំដឹកបន្តទៅមុខទៀតណាអាស៊ីសេរីមិនអាចតតទៅអ្នកនាំពាក្យសាលាដំបងខេត្តបៃលិនដើម្បីសុំការអធិប្បាយបានទេជុំវិញបញ្ហានេះនៅថ្ងៃទី23ខែមីនាប៉ុន្តែមេធាវីការពីក្តីអជនត្រូវចោតលោកផាញ់ហេងមានប្រសាសន៍ថាលោកពុំបានចូលស្ដាប់ក្នុងបន្ទប់សវនាការនោះទេប៉ុន្តែលោកថាលោកបានទទួលដំណឹងពីសាច់ញាតិកូនក្តីរបស់លោកឲ្យដឹងថាលោកឈុនសទ្ធីត្រូវបានចៅក្រមនៃសាលាដំបងខេត្តបៃលិនផ្ដន្ទាទោសដាក់ពន្ធនាគារ1ឆ្នាំនិងពិន័យជាប្រាក់ទៅឲ្យដើមបណ្ដឹងចំនួន2នាក់គឺស្មាននិងមន្ត្រីកិច្ចសន្យាឃុំស្ទឹងកាច់ម្នាក់4លានរៀលសរុបទាំងអស់គឺ8លានរៀលខ្ញុំបំពេញនីតិវិធីឲ្យកូនក្តីតាមច្បាប់ហើយបើកូនក្តីគាត់មិនអាចទទួលយកចំណុចនេះបានហើយខ្ញុំពោលឲ្យជួយពិនិត្យមើលដើម្បីស្ដាប់ទៅខ្ញុំនឹងរៀបចំជូនគាត់ហើយពោះករណីនេះសម្រាប់ខ្ញុំជាមេធាវីខ្ញុំក៏យល់ឃើញថាវាគួរណាស់តែទុកលទ្ធភាពឲ្យគាត់កែប្រែខ្លួនព្រោះគាត់ថាគាត់មិនមានចេតនាណាមួយដែលធ្វើការប្រមាថទៅដល់បាច់យុរដ្ឋមន្ត្រីក៏ដូចជាមន្ត្រីឃុំរបស់គាត់ធ្វើការទេមូលហេតុដែលដាក់បណ្ដឹងនេះកើតឡើងដោយសារលោកឈុនសទ្ធីបានថតវីដេអូឃ្លីបរបស់ស្មាននិងមន្ត្រីកិច្ចសន្យាឃុំស្ទឹងកាច់ម្នាក់ដែលឆ្លោះប្រកែកគ្នាហើយបានបង្ហោះវីដេអូនោះទៅក្នុងបណ្ដាញសង្គម Facebook ធ្វើស្មាននិងមន្ត្រីជាប់កិច្ចសន្យាឃុំស្ទឹងកាច់បានប្តឹងលោកឈុនសទ្ធីទៅតុលាការប៉ុន្តែតុលាការមិនបានចាត់ការនោះទេរហូតដល់ពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យសមាជិកក្រុមប្រឹក្សាគណៈបកប្រឆាំងទាំងអស់ចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាទើបលោកឈុនសទ្ធីបានបង្ហោះវីដេអូឆ្លើយឆ្លងបែបចំអកទៅឲ្យលោកហ៊ុនសែនវិញថាគុំថាឡើយប្រាក់ខែត្រឹម75,000រៀលនោះបើទោះបីជា$75,000អាមេរិកក៏លោកមិនលក់ឧត្តមគតិរបស់ខ្លួននោះដែរមួយថ្ងៃក្រោយពីមន្ត្រីបកប្រឆាំងរូបនេះបង្ហោះវីដេអូឃ្លីបគឺត្រូវបានសមត្ថកិច្ចឃាត់ខ្លួនហើយក្រោយមកបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារកាលពីថ្ងៃទី24ខែតុលាឆ្នាំ2017មន្ត្រីសម្របសម្រួលការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមីនលីមានប្រសាសន៍ថាសំណុំរឿងរបស់ក្រុមប្រឹក្សាឃុំចាប់ឆ្នោតរូបនេះគ្រាន់តែជាការបញ្ចេញមតិរិះគន់ដើម្បីស្ថាបនាដែលពុំគួរដល់ថ្នាក់មានទោសពេញអ្វីទាំងអស់លោកស្នើដល់រដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ធ្វើការបើកទូលាយឡើងវិញអំពីសេរីភាពនៅក្នុងការបញ្ចេញមតិកុំឲ្យមានការរឹតបន្តឹងហើយកុំឲ្យការបញ្ចេញមតិខ្លះคล้ายទៅជាការបរិហាគេទៅវិញបាទលោកនាងស្ដាប់ជាទីមេត្រីតំណាងក្រមរាជវាំងរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគឺលោកគង់សំអល់រួមជាមួយអភិបាលខេត្តស្វាយរៀងបានចុះទៅត្រួតពិនិត្យទីតាំងរៀបចំព្រះរាជពិធីច្រត់ព្រះនង្គ័លនៅខេត្តស្វាយរៀងរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងកំណត់យកបរិវេណវិទ្យាល័យស្វាយរៀងធ្វើជាទីកន្លែងប្រារព្ធព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លឆ្នាំ2018ព្រះរាជពិធីច្រត់ព្រះនង្គ័លមានការដាក់តាំងពិព័រណ៍ផលិតផលកសិកម្មនិងសិប្បកម្មក្នុងស្រុកនៅខេត្តស្វាយរៀងបាទលោកនាងទស្សនស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសុនច័ន្ទរដ្ឋាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះ
លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្តីអំពីគុណភាពនៃលទ្ធិប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចនៅកម្ពុជាធ្លាក់ដល់កម្រិតទាបបំផុតក្នុងរយៈពេលជិត2ទសវត្សរ៍ចុងក្រោយនេះយុវជននិងប្រជាសហគមន៍នៅឃុំជំនាប់ខេត្តកោះកុងប្រតិកម្មចំពោះការបញ្ជាឲ្យរុះរើស្នាក់ការរបស់សហគមន៍ស្ទឹងអរ៉ែងពីសំណាក់អាជ្ញាធរប្រជាសហគមន៍ការពារព្រៃឡង់ខេត្តកំពង់ធំបារម្ភពីការកាប់រានដីព្រៃអភិរក្សធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដារលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីរបាយការណ៍សន្ទុះស្ដីពីការប្រែប្រួលឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យទីផ្សារសេដ្ឋកិច្ចសេរីនិងអភិបាលកិច្ចសម្រាប់ឆ្នាំ2018ដែលចេញផ្សាយដោយមូលនិធិ Bertelsmann Stiftung មានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់រកឃើញថាគុណភាពនៃលទ្ធិប្រជាធិបតេយ្យសេដ្ឋកិច្ចទីផ្សារសេរីនិងប្រព័ន្ធអភិបាលកិច្ចនៅក្នុងប្រទេសកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដុនដាបដល់កម្រិតទាបបំផុតមួយមិនធ្លាប់មានពីមុនមកក្នុងរយៈពេលជិត2ទសវត្សរ៍ចុងក្រោយនេះរបាយការណ៍នេះឲ្យដឹងដែរថានិន្នាការដូចគ្នានេះក៏កំពុងនឹងកើតមានឡើងដែរនៅតាមបណ្ដាប្រទេសកំពុងអភិវឌ្ឍស្ទើរតែទាំងអស់នៅទូទាំងពិភពលោកនេះបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះសម្រាប់ឆ្នាំ2018នេះលទ្ធផលនៃការសិក្សាស្រាវជ្រាវរកឃើញថាប្រព័ន្ធប្រជាធិបតេយ្យសេដ្ឋកិច្ចទីផ្សារសេរីនិងប្រព័ន្ធអភិបាលកិច្ចនៅក្នុងប្រទេសកម្ពុជាបានធ្លាក់ចុះមិនធ្លាប់មានក្នុងរយៈពេល15ឆ្នាំកន្លងមកនេះជារួមមូលនិធិនេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាឲ្យជាប់លេខ103ក្នុងចំណោម129ប្រទេសដែលមូលនិធិនេះបានធ្វើការសិក្សានិងវិយតម្លៃពិន្ទុសរុបដែលកម្ពុជាទទួលបានគឺ4ពិន្ទុដែល0ជាពិន្ទុអាក្រក់បំផុតនិង10ជាពិន្ទុល្អបំផុតការដាក់ចំណាត់ថ្នាក់នេះធ្វើឲ្យប្រព័ន្ធប្រជាធិបតេយ្យសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចរបស់កម្ពុជានៅអន់ឆ្ងាយនិងអាក្រក់ជាងប្រទេសភូមិផងរបងជាមួយគ្នាក្នុងតំបន់រួមមានប្រទេសវៀតណាមថៃនិងម៉ាឡេស៊ីឬស្ទើរតែមិនអាចប្រៀបប្រដូចបានជាមួយប្រទេសសិង្ហបុរីឬហ្វីលីពីនជាដើមដោយឡែកប្រទេសដែលជាប់លេខអាក្រក់ជាងកម្ពុជាក្នុងតំបន់អាស៊ីអាគ្នេយ៍រួមមានប្រទេសឡាវជាប់លេខ106និងប្រទេសមីយ៉ាន់ម៉ាឬភូមាជាប់លេខ111នេះគឺជាលើកទី8ហើយដែលមូលនិធិរបស់អាល្លឺម៉ង់មួយនេះចេញផ្សាយរបាយការណ៍ប្រៀបធៀបសន្ទុះអំពីបម្រែបម្រួលឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចរបស់ប្រទេសកំពុងអភិវឌ្ឍចំនួន129ប្រទេសដែលក្នុងនោះរួមមានទាំងកម្ពុជាផងដែរសន្ទុះដែលបានចេញផ្សាយរយៈពេល2ឆ្នាំម្ដងនេះសម្រាប់ឆ្នាំ2018នេះគ្របដណ្ដប់រយៈពេលដែលបានកើតមានឡើងនៅក្នុងប្រទេសនីមួយៗពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2015ដល់ត្រឹមថ្ងៃទី31ខែមករាឆ្នាំ2017លទ្ធផលនៃការវាយតម្លៃស្ដីពីសន្ទុះនៃបម្រែបម្រួលឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចសម្រាប់ឆ្នាំ2018នេះធ្វើឡើងតាមរយៈកិច្ចសហការនិងការវិភាគជាលក្ខណៈអន្តរជាតិរបស់ក្រុមអ្នកជំនាញការកំពូលចំនួន300នាក់ធ្វើការក្នុងវិស័យអប់រំនៅទូទាំងពិភពលោកនិងក្រុមអ្នកសារព័ត៌មានមកពីតាមបណ្ដាប្រទេសគោលដៅទាំងនេះមូលនិធិនេះធ្វើការសិក្សាអំពីបម្រែបម្រួលឬកំណែទម្រង់លើប្រព័ន្ធសំខាន់ចំនួន3គឺប្រព័ន្ធនយោបាយតាមបែបប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចសម្រាប់ប្រព័ន្ធប្រជាធិបតេយ្យសូចនាករសំខាន់ដែលត្រូវធ្វើការវាយតម្លៃរួមមានការគ្រប់គ្រងរដ្ឋការចូលរួមក្នុងវិស័យនយោបាយការគោរពច្បាប់ឬនីតិរដ្ឋស្ថិរភាពស្ថាប័នប្រជាធិបតេយ្យនិងការធ្វើសមាហរណកម្មនយោបាយនិងសង្គមដោយឡែកសម្រាប់ប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីសូចនាករដែលត្រូវលើកយកមកសិក្សាវាយតម្លៃរួមមានកម្រិតនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចការរៀបចំទីផ្សារនិងការប្រកួតប្រជែងស្ថិរភាពរូបិយប័ណ្ណនិងតម្លៃទ្រព្យសម្បត្តិវិស័យឯកជនរបបសុខុមាលភាពលទ្ធផលនៃកំណើនសេដ្ឋកិច្ចនិងនិរន្តរភាពជាចុងក្រោយសម្រាប់ប្រព័ន្ធអភិបាលកិច្ចវិញសូចនាករដែលត្រូវវាយតម្លៃរួមមានកម្រិតនៃភាពស្មុគស្មាញ
សមត្ថភាពនៃការដឹកនាំប្រសិទ្ធភាពនៃការប្រើប្រាស់ធនធានរដ្ឋការកសាងប្រព័ន្ធសម្រេចចិត្តតាមបែបឯកច្ឆន្ទនិងទំនាក់ទំនងអន្តរជាតិការសិក្សាស្រាវជ្រាវនេះរកឃើញថាការបង្រួមលំហប្រជាធិបតេយ្យសម្រាប់ក្រុមអ្នកនយោបាយប្រឆាំងនិងអង្គការសង្គមស៊ីវិលរួមទាំងកំណែទម្រង់វិស័យសេដ្ឋកិច្ចជាប្រចាំបានបន្ទុចបង្អាក់និងធ្វើឲ្យធ្លាក់ចុះដល់លទ្ធផលនៃការគ្រប់គ្រងរបស់របបក្រុងភ្នំពេញដែលបានបណ្ដាលឲ្យបន្ទុកកម្ពុជាធ្លាក់ចុះនិងអន់ជាងការសិក្សានាពេលអតីតកាលពាក់ព័ន្ធនឹងការវិតម្លៃសន្ទុះស្ដីពីបំរែបំរួលចំពោះទៅរកលទ្ធិប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចរបស់មូលនិធិនេះលោកបណ្ឌិត Marcus Carbom អ្នកនិពន្ធជំពូកនៃការសិក្សាស្រាវជ្រាវនិងលទ្ធផលវិតម្លៃទៅលើរបបកំហើញសម្រាប់ប្រទេសកម្ពុជាមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់មូលនិធិនេះថាកម្ពុជាស្ថិតក្នុងចំណោមក្រុមប្រទេសគ្រប់គ្រងតាមបែបផ្ដាច់ការនិយមដែលមានលក្ខណៈរឹងរូសនិងមាននិន្នាការវិជ្ជមានអស់រយៈពេលជាច្រើនឆ្នាំមកហើយប្រព័ន្ធគ្រប់គ្រងនយោបាយបែបនេះក៏ធ្វើឲ្យមានឥទ្ធិពលប៉ះពាល់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចដែលលោកអះអាងថាទំនងជាមានភាពជោគជ័យតែពីសម្បកក្រៅតែប៉ុណ្ណោះលោកគូបញ្ជាក់ថាដរាបណាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីរបស់កម្ពុជាមិនមានដំណើរការជាមូលដ្ឋាននោះកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសនេះក៏នឹងមិនមានចីរភាពឡើយប្រសិនបើពុំមានការពឹងផ្អែកលើជំនួយរបស់បរទេសនោះទេការសិក្សារបស់មូលនិធិដដែលនេះរកឃើញថាប្រទេសកម្ពុជាមិនមែនជាករណីមួយប្លែកពីគេឡើយដោយសារតែមាននិន្នាការទូទៅនៃការគ្រប់គ្រងតាមបែបផ្ដាច់ការនិយមនៅទូទាំងសកលលោកសន្ទុះដដែលនេះលាតត្រដាងឲ្យដឹងថាគុណភាពនៃលទ្ធិប្រជាធិបតេយ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនិងអភិបាលកិច្ចក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍមួយចំនួនធំក៏កំពុងជួបទៅនឹងរឿងរ៉ាវនៃការធ្លាក់ចុះដល់កម្រិតទាបបំផុតមិនដែលធ្លាប់មានពីមុនមកដែរក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះរបបកំហើញនៃសន្ទុះដដែលនេះរកឃើញថាពិភពលោកទាំងមូលកំពុងជួបប្រទះនៅការកើនឡើងនៃអស្ថិរភាពនយោបាយនិងការធ្លាក់ចុះយ៉ាងឆាប់រហ័សនៃការមិនទទួលយកស្ថាប័នប្រជាធិបតេយ្យក្រុមមេដឹកនាំក្នុងបណ្ដាប្រទេសកាន់តែច្រើនឡើងកំពុងតែធ្វើឲ្យគោលការណ៍នៃការគ្រប់គ្រងប្រព័ន្ធរដ្ឋតាមបែបត្រួតពិនិត្យនិងការធ្វើឲ្យមានតុល្យភាពឬ checks and balance ចុះទន់ខ្សោយដោយចេតនាដែលប្រព័ន្ធនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីធ្វើឲ្យស្ថាប័ននីតិប្រតិបត្តិមានការទទួលខុសត្រូវការអនុវត្តយ៉ាងដូចនេះមិនត្រឹមតែធានានៅអំណាចរបស់ក្រុមមេដឹកនាំផ្ដាច់ការទាំងនោះទេតែថែមទាំងបង្កើតឲ្យមានឡើងនៅប្រព័ន្ធបរិបាលកិច្ចតាមបែបប្រទានយុស័កមួយនិងសមត្ថភាពក្នុងការបង្វែរធនធានរដ្ឋសម្រាប់បម្រើឲ្យផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ក្រុមមេដឹកនាំទាំងនោះខណៈដែលក្នុងពេលជាមួយគ្នានេះការតវ៉ាប្រឆាំងនឹងវិសមភាពសង្គមការគ្រប់គ្រងមិនត្រឹមត្រូវនិងអំពើពុករលួយក៏កាន់តែកើនឡើងខ្លាំងដែរលោកបណ្ឌិត Marcus Carbom ពន្យល់ថារបបកំហើញស្នូលនៃការសិក្សានេះគឺថាការអនុវត្តជារួមនៃលទ្ធិប្រជាធិបតេយ្យពិតជាមានលក្ខណៈប្រសើរជាងរបបផ្ដាច់ការជាពិសេសលទ្ធិប្រជាធិបតេយ្យផ្ដល់នូវតម្លាភាពច្រើននិងការចូលរួមក្នុងសង្គមរបស់ពលរដ្ឋប្រសើរជាងប្រព័ន្ធគ្រប់គ្រងតាមបែបផ្ដាច់ការនិយមលោកគូបញ្ជាក់ថាជាលទ្ធផលវាជាការពិតណាស់ដែលថាកំណែទម្រង់ជាមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាអាចកើតមានឡើងក្នុងបរិយាកាសប្រជាធិបតេយ្យមួយដែលបច្ចុប្បន្ននេះនៅមិនទាន់កើតមាននៅឡើយទេក្នុងពេលជាមួយគ្នានេះដែរលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក៏កំពុងទទួលរងនៅសម្ពាធកាន់តែខ្លាំងជាងពេលណាទាំងអស់ខណៈដែលមានការកើនឡើងនៃការរដ្ឋបិទនិងការបែកបាក់ផ្នែកនយោបាយកាន់តែខ្លាំងខ្ញុំបាទមានរិទ្ធ អាស៊ីសេរីពីរដ្ឋធានី Washingtonកញ្ញាអ្នកស្ដាប់ជាទីមេត្រីយុវជននិងប្រជាសហគមន៍នៅឃុំជំនាប់ស្រុកថ្មបាងខេត្តកោះកុងសោកស្ដាយចំពោះការសម្រេចរបស់អាជ្ញាធរឃុំឲ្យរុះរើស្នាក់ការរបស់សហគមន៍ស្ទឹងអរ៉ែងប្រជាសហគមន៍និងក្រុមយុវជនដែលធ្លាប់ទៅលេងតំបន់នោះយល់ថាការសម្រេចនេះធ្វើឲ្យប៉ះពាល់ប្រយោជន៍ពលរដ្ឋយ៉ាងច្រើនតើស្នាក់ការសហគមន៍ស្ទឹងអរ៉ែងនៅឃុំជំនាប់បានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋនិងយុវជនដែលទៅលេងតំបន់នោះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទអំពីរឿងនេះដូចតទៅប្រជាសហគមន៍និងយុវជនស្នើសុំឲ្យអាជ្ញាធរពិចារណាឡើងវិញចំពោះការសម្រេចឲ្យពួកគាត់រុះរើស្នាក់ការសហគមន៍ស្ទឹងអរ៉ែងចេញពីទីតាំងដីរបស់ឃុំបន្ថែមពីនេះប្រជាសហគមន៍ស្នើសុំឲ្យអាជ្ញាធរផ្ដល់ដីបរិវេណសាងសង់ស្នាក់ការនោះឲ្យពួកគាត់គ្រប់គ្រងតែម្ដងជៀសវាងការបង្គាប់ឲ្យរុះរើចេញភ្លាម
ដោយមិនបានពិភាក្សាឬគិតគូរពីប្រយោជន៍របស់សហគមន៍បែបនេះអនុប្រធានសហគមន៍ស្ទឹងអារ៉ែងជនជាតិដើមភាគតិចចងនៅឃុំជំនាប់លោកហេងពៅមានប្រសាសន៍ថាលោកហាក់មិនយល់ពីទឹកចិត្តរបស់អាជ្ញាធរឃុំនោះឡើយថាហេតុអ្វីបានជាមកទើសនឹងស្នាក់ការរបស់សហគមន៍ទៅវិញលោកបន្តថាស្នាក់ការរបស់សហគមន៍បានកសាងលើដីរបស់ឃុំពិតមែនដោយកាលនោះពួកគាត់បានស្នើសុំផ្ទាល់មាត់ទៅអាជ្ញាធរឃុំនិងស្រុកហើយអាជ្ញាធរក៏បានយល់ព្រមឲ្យកសាងដែរប៉ុន្តែឲ្យកសាងនៅផ្នែកម្ខាងដីរបស់ឃុំមិនឲ្យចំកណ្ដាលឡើយដោយសហគមន៍ក៏កសាងទៅតាមការណែនាំនោះលោកបន្ថែមថាផ្ទៃដីរបស់ឃុំនៅមានទំហំធំទៀតបើគ្រាន់តែកសាងអគាររដ្ឋបាលសាលាឃុំក៏មិនអស់ផងសហគមន៍រូបនេះសោកស្ដាយចំពោះការសម្រេចរបស់អាជ្ញាធរឃុំឲ្យរុះរើស្នាក់ការរបស់សហគមន៍ពេលនេះព្រោះស្នាក់ការនោះបម្រើផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋ3ឃុំគឺឃុំជំនាប់ឃុំប្រឡាយនិងឃុំថ្មដូនពៅ ទទួលផលលំបាកដោយសារយើងអីតាមហ្នឹងវាច្រើនមិនដឹងថាយកទៅដាក់នៅកន្លែងណាតែយើងអត់ទាន់បានប្រជុំគ្នាតថ្ងៃអាទិត្យមិនបានយើងប្រជុំគ្នាសមាជិកសហគមន៍ទៅធ្វើបែបម៉េចហើយអីវ៉ាន់ទាំងនោះគឺមិនមែនរបស់សហគមន៍តែឃុំជំនាប់មួយទេពីព្រោះអាហ្នឹងអូបក្តាប់ទៅទាំង3ឃុំពីព្រោះយើងបានមុននឹងតង់យើងបានប្រជុំគ្នាហើយមករួមបដុំកម្លាំងសហគមន៍ទាំង3ឃុំហ្នឹងធ្វើជុំគ្នាអាហ្នឹងវាជាស្នាក់ការចំណុចកណ្ដាលមួយហើយងាយស្រួលមួយទៀតក្នុងការទទួលអ្នកធ្វើដំណើរពីចម្ងាយហ្នឹងយើងអាចស្នាក់នៅនឹងហើយក្នុងនោះយើងមានសម្រាប់តង់រឹងទៅភ្ញៀវក៏ចង់ទៅលេងព្រៃលេងអីហ្នឹងស្នាក់ការសហគមន៍ស្ទឹងអារ៉ែងកសាងឡើងកាលពីឆ្នាំ2015ដោយចំណាយទឹកប្រាក់ប្រមាណ8លានរៀលឬស្មើនឹង$2,000សហរដ្ឋអាមេរិកដែលជាថវិកាសន្សំរបស់សហគមន៍និងសប្បុរសជនផងស្នាក់ការនោះមានទំហំទទឹង12ម៉ែត្រនិងបណ្ដោយ7ម៉ែត្រកសាងលើទំហំដីប្រមាណ30ម៉ែត្រការ៉េដោយសារស្នាក់ការសហគមន៍នេះហើយធ្វើឲ្យអតីតប្រធានសហគមន៍ជនជាតិដើមភាគតិចចងឃុំជំនាប់លោកវ៉ែនវ៉នត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីខែតុលាឆ្នាំ2015ហើយតុលាការកាត់ទោសលោកឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំពីបទប្រមូលអនុផលព្រៃឈើដោយគ្មានការអនុញ្ញាតប៉ុន្តែទោសនោះត្រូវបានព្យួរយ៉ាងណាក៏ដោយលោកវ៉ែនវ៉នធ្លាប់បដិសេធថាលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់ទេហើយឈើទាំងនោះលោកប្រមូលទិញមកធ្វើស្នាក់ការសហគមន៍ដើម្បីបម្រើប្រយោជន៍សាធារណៈតែប៉ុណ្ណោះកាលពីថ្ងៃទី21មីនារដ្ឋបាលសាលាឃុំជំនាប់បានចេញលិខិតជូនដំណឹងដល់តំណាងសហគមន៍ស្ទឹងអារ៉ែងនៅភូមិច្រកឫស្សីឃុំជំនាប់ឲ្យរុះរើស្នាក់ការសហគមន៍របស់ខ្លួនចេញឲ្យបានត្រឹមថ្ងៃទី25មេសាឆ្នាំ2018ជាកំហិតលិខិតនោះបញ្ជាក់ថាដោយសារអាជ្ញាធរត្រូវការដីសម្រាប់សាងសង់អគាររដ្ឋបាលសាលាឃុំស្តង់ដារនៅពេលខាងមុខសម្រាប់បម្រើសេវាជូនពលរដ្ឋនៅក្នុងឃុំបន្ថែមពីនេះអាជ្ញាធរព្រមានថានឹងចាត់វិធានការតាមផ្លូវច្បាប់ប្រសិនបើប្រជាសហគមន៍មិនព្រមរុះរើស្នាក់ការរបស់ខ្លួននោះទេមេឃុំជំនាប់លោកមាសជ្រាយមានប្រសាសន៍ថាអាជ្ញាធរមិនអាចសម្រេចកាត់ដីរបស់ឃុំនៅចំណុចស្នាក់ការជូនសហគមន៍បានឡើយព្រោះប្លង់កម្មសិទ្ធិដីរបស់ឃុំទទួលស្គាល់ពីថ្នាក់ជាតិរួចទៅហើយលោកបញ្ជាក់ថាដីរបស់ឃុំដែលសហគមន៍សាងសង់ស្នាក់ការមានទំហំទទឹងជាង100ម៉ែត្រនិងបណ្ដោយជាង50ម៉ែត្រហើយពេលសាងសង់កាលនោះលោកមិនបានយល់ព្រមទេចំពោះបញ្ហាប្រឈមនឹងការខាតប្រយោជន៍របស់ប្រជាពលរដ្ឋមូលដ្ឋាននៅពេលរុះរើស្នាក់ការរបស់សហគមន៍លោកមាសជ្រាយមិនទាន់បានពិភាក្សាគ្នានៅឡើយទេនេះជាប្រតិបត្តិរបស់រដ្ឋខ្ញុំពិបាកក្នុងការប្រឹងការវិនិយោគរយៈពេល74អាណត្តិនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មកទល់បច្ចុប្បន្នឃុំជំនាប់មិនមានអគាររដ្ឋបាលសម្រាប់ធ្វើការងារទេលោកមាសជ្រាយអះអាងថាការបំពេញការងារកន្លងមកគឺធ្វើការនៅតាមផ្ទះមេឃុំឬសមាជិកក្រុមប្រឹក្សាឃុំតែប៉ុណ្ណោះយ៉ាងនេះក្តីកាលពីពេលថ្មីនេះអង្គការក្រៅរដ្ឋាភិបាលមួយបានប្រគល់ស្នាក់ការរបស់ខ្លួនជូនអាជ្ញាធរឃុំសម្រាប់ធ្វើការបណ្ដោះអាសន្នមេឃុំដដែលឲ្យដឹងថាមូលហេតុមិនទាន់មានអគារសាលាឃុំដោយសារគ្មានប្រាក់សាងសង់ហើយនៅពេលអាជ្ញាធរសម្រេចបញ្ជាឲ្យសហគមន៍រុះរើស្នាក់ការរបស់ខ្លួនចេញពួកគេក៏មិនទាន់មានប្រាក់សម្រាប់សាងសង់សាលាឃុំដែរយុវជនដែលតែងតែចុះធ្វើការងារជាមួយសហគមន៍ជនជាតិដើមភាគតិចចងនៅឃុំជំនាប់លោកម៉ូតកឹមរីមើលឃើញថានៅពេលស្នាក់ការត្រូវបានរុះរើចេញពលរដ្ឋនឹងបាត់បង់ប្រយោជន៍ជាច្រើនដូចជាបាត់បង់កន្លែងជួបប្រជុំគ្នាដើម្បីធ្វើការងារបាត់បង់ប្រាក់ចំណូលតាមរយៈជូនភ្ញៀវទេសចរដើរកម្សាន្តឬលក់ចំណីចំណុកនិងសម្ភារៈផ្សេងៗឲ្យភ្ញៀវទេសចរជាដើមលោកយល់ថាការសម្រេចរបស់អាជ្ញាធរឃុំពេលនេះអាចជាការបំបាក់ស្មារតីរបស់ប្រជាសហគមន៍តែម្ដង
វាហាក់ដូចជាចង់មានថាបំបត្តិនៅកម្មវិធីទេសចរនឹងហ្មងបងសម្រាប់គុំព្រោះគាត់ពឹងទៅលើទីស្នាក់ការហ្នឹងហើយដើម្បីនាំភីវដើម្បីភីវស្នាក់កន្លែងហ្នឹងធ្វើមហោបទៅបាយទៅហ្នឹងហើយក៏ជាការជួបជុំរបស់ពួកគាត់គឺគាត់ប្រើប្រាស់កន្លែងហ្នឹងដើម្បីជួបជុំអញ្ចឹងតំបន់អរ៉ែងមានផ្ទៃដីរាប់ម៉ឺនហិកតាលាតសន្ធឹងលើផ្ទៃដីនៃឃុំចំនួន4ក្នុងស្រុកថ្មបាំងខេត្តកោះកុងរួមមានឃុំចំណាឃុំប្រឡាយឃុំជំនាប់និងឃុំថ្មដូនពៅតំបន់នេះពោពេញទៅដោយធនធានធម្មជាតិសម្បូរបែបដូចជាព្រៃឈើសត្វព្រៃកម្រនិងទឹកធ្លាក់ជាច្រើនកន្លែងដែលអំណោយផលដល់វិស័យទេសចរអ្នកដែលធ្លាប់ទៅដល់តំបន់អរ៉ែងនោះតែងតែពោលសរសើរមិនដាច់ពីមាត់ថាតំបន់អរ៉ែងគឺជាតំបន់ទេសចរធម្មជាតិល្អផ្ដាច់គេនៅកម្ពុជាកញ្ញាសុងស្រីលៀបដែលបានធ្វើដំណើរទៅលេងកម្សាន្តនៅតំបន់អរ៉ែងនិងបានស្នាក់នៅស្នាក់ការរបស់សហគមន៍មុនពេលអាជ្ញាធរចេញលិខិតឲ្យរុះរើកាលពីថ្ងៃទី21មីនាបញ្ជាក់ថាកញ្ញាសោកស្ដាយក្រោយដឹងថាអាជ្ញាធរឃុំបង្គាប់ឲ្យរុះរើស្នាក់ការនោះចេញដើម្បីយកដីសម្រាប់សាងសង់អគារសាលាឃុំកញ្ញាបន្តថាការសម្រេចរបស់អាជ្ញាធរពេលនេះវាមិនត្រឹមតែប៉ះពាល់ដល់ពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែនឹងធ្វើឲ្យទំនាក់ទំនងរវាងពលរដ្ឋនិងអាជ្ញាធរប្រែជាល្អកកទៀតផងក្នុងនោះដែរវាធ្វើឲ្យខាតប្រយោជន៍រួមចុះបើពួកគាត់ចង់ធ្វើសាលាឃុំក៏ធ្វើទៅហើយគាត់ទុកទីស្នាក់ការនឹងកន្លែងនឹងជាកន្លែងផលប្រយោជន៍រួមរបស់សហគមន៍វាជារឿងមួយដែលនាំឲ្យប្រជាពលរដ្ឋកើនចំណូលហើយពួកគាត់ជាអាជ្ញាធរឃុំនឹងក៏មានកិត្តិយសនិងមានកេរ្តិ៍ឈ្មោះជាមួយប្រជាពលរដ្ឋដែរប៉ុន្តែអ្វីដែលគាត់ធ្វើនេះគាត់ធ្វើឲ្យខាតប្រយោជន៍ច្រើនមែនទែនសម្រាប់ប្រជាពលរដ្ឋសូម្បីតែជាមួយគាត់នឹងសូម្បីតែគាត់ក៏ត្រូវខាតផលប្រយោជន៍ដែរគឺផលប្រយោជន៍នៃការទំនាក់ទំនងល្អជាមួយប្រជាពលរដ្ឋខ្លួនឯងនៅក្នុងឃុំវាបង្កឲ្យមានការមើលមុខគ្នាមិនត្រង់វាបង្កឲ្យមានការរើសអើងគ្នាមិនខុសគ្នានេះភ្ញៀវទេសចរមួយរូបទៀតកញ្ញាជេងស្រីវ៉ាន់លើកឡើងថាស្នាក់ការសហគមន៍ស្ទឹងអរ៉ែងគឺផ្ដល់ផលប្រយោជន៍ច្រើនដល់អ្នកទេសចរដូចជាផ្ដល់កន្លែងស្នាក់នៅមួយត្រឹមត្រូវនិងអាចស្នាក់នៅជុំគ្នាបានព្រមទាំងមានសុវត្ថិភាពទៀតផងលើសពីនេះទីតាំងស្នាក់ការងាយស្រួលដល់ភ្ញៀវស្វែងរកហើយប្រសិនបើស្នាក់ការសហគមន៍ត្រូវបានគេរុះរើភ្ញៀវទេសចរនឹងជួបការលំបាកមិនខានខ្ញុំមានយោបល់តែមួយគត់សូមឲ្យគាត់យកកន្លែងផ្សេងធ្វើជាទីស្នាក់ការសាលាឃុំអីទៅបើសិនជាក្នុងនាមខ្ញុំជាអ្នកទេសចរទៅចូលចិត្តតំបន់ហ្នឹងហើយខ្ញុំចង់ផ្សព្វផ្សាយមានគេទៅដើរលេងនៅតំបន់ហ្នឹងទុកស្នាក់ការហ្នឹងទៅដើម្បីឲ្យបានចំណូលឲ្យទៅសហគមន៍ដែលគាត់អ្នកនៅក្នុងស្រុកហ្នឹងទទួលបានផលចំណូលខ្លាំងអញ្ចឹងណាហើយសាលាឃុំខ្ញុំគិតថាមិនខ្វះទេដីកន្លែងណាក៏បោះរដ្ឋដែរអញ្ចឹងអាចរកដីកន្លែងផ្សេងទៅធ្វើសាលាឃុំឲ្យធំជាងនឹងក៏បានដែរអ្នកសម្របសម្រួលផ្នែកខ្លំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអិនកុងចិត្តយល់ថាករណីនេះកើតឡើងដោយសារមានទំនាស់ផលប្រយោជន៍រវាងសហគមន៍ជាមួយអាជ្ញាធរលោកបន្ថែមថាសហគមន៍នៅតំបន់នោះមានចំនួន2គឺសហគមន៍អេកូទេសចរមួយគាំទ្រដោយអាជ្ញាធរហើយអាចផ្ដល់ផលប្រយោជន៍ដល់អាជ្ញាធរប៉ុន្តែសហគមន៍មួយទៀតដែលដឹកនាំដោយលោកវ៉ែនវ៉នកាលពីពេលកន្លងមកមិនបានផ្ដល់ប្រយោជន៍ដល់អាជ្ញាធរលោកមើលឃើញរូបភាពបែបនេះថាបង្ហាញពីការរើសអើងចំពោះប្រជាសហគមន៍ពីសំណាក់អាជ្ញាធរមូលដ្ឋានដោយសារសហគមន៍ហ្នឹងគាត់មានការតស៊ូមតិកន្លងមកបានជោគជ័យដូចជាបានវិជាថតតំបន់គាត់ហ្នឹងពីគម្រោងទំនប់វារីអគ្គិសនីស្ទឹងថៃអរ៉ែងណាហើយសហគមន៍ហ្នឹងគាត់បានទទួលភ្ញៀវទេសចរដែលមកលេងកម្សាន្តហ្នឹងគាត់រកចំណូលបានដោយសារគាត់រកចំណូលដោយមិនកំណត់នេះគឺដោយសារភ្ញៀវស្ម័គ្រចិត្តអ្នកផ្ដល់ឲ្យណាឲ្យពួកគាត់បានចែករំលែកអាធនធានហ្នឹងទៅតាមសមាជិកសហគមន៍អញ្ចឹងមិនបានគ្រប់គ្រងដោយអាជ្ញាធរឃុំអញ្ចឹងហើយជាអាជ្ញាធរឃុំគាត់មើលឃើញអាចំណុចហ្នឹងហើយបានជាគាត់ចង់បិទទីស្នាក់ការរបស់សហគមន៍នឹងដោយយកដីថាតាំងសង់សាលាឃុំមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាដើម្បីជាការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាសហគមន៍នៅតំបន់នោះពិតប្រាកដអាជ្ញាធរគប្បីសម្បទាននៅចំណែកដីរបស់ឃុំដែលសង់ស្នាក់ការជូនសហគមន៍តែម្ដងហើយមួយចំណែកដីទៀតអាជ្ញាធរក៏អាចសាងសង់សាលាឃុំបានដែរមួយវិញទៀតអាជ្ញាធរអាចឲ្យសហគមន៍ខ្ចីដីនោះបន្តទៀតឬរកដីតំបន់ណាផ្សេងជូនសហគមន៍ជៀសវាងការកំណត់ឲ្យរើចេញភ្លាមដោយមិនបានគិតគូរពីបញ្ហាប្រឈមរបស់ពួកគាត់ជាមុនខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington
លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីប្រជាសហគមន៍ការពារព្រៃឡង់នៅឃុំមានរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំបារម្ភពីការទន្ទ្រានដីព្រៃអភិរក្សធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនការបារម្ភនេះដោយសារដីគម្របព្រៃឈើតំបន់អភិរក្សមួយនេះជាច្រើនហិកតាដែលស្ថិតនៅជាប់តំបន់ដីសម្បត្តិសង្គមគិច្ចក្នុងឃុំមានរិទ្ធត្រូវបានក្រុមជនល្មើសនាំគ្នាកាប់ទន្ទ្រានធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដោយមិនទាន់មានវិធានការទប់ស្កាត់បាទពីរដ្ឋធានី Washington លោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះប្រជាសហគមន៍នៅឃុំមានរិទ្ធស្នើសុំអាជ្ញាធរដែនដីនិងស្ថាប័នពាក់ព័ន្ធជួយទប់ស្កាត់ការទន្ទ្រានដីព្រៃធ្វើជាកម្មសិទ្ធិឯកជនពួកគាត់យល់ឃើញថាការកាប់រានដីព្រៃអភិរក្សមិនត្រឹមតែបណ្ដាលឲ្យប៉ះពាល់ទៅដល់ពលរដ្ឋម្ចាស់ស្រុកប៉ុណ្ណោះទេប៉ុន្តែវានឹងធ្វើឲ្យប៉ះពាល់ទៅដល់ជំរករបស់សត្វព្រៃព្រមទាំងប៉ះពាល់ទៅដល់បរិស្ថានទៀតផងបណ្ដាញការពារព្រៃឡង់ស្រុកសំណាន់សូមឲ្យបញ្ជាឈ្មោះឲ្យដឹងថាព្រៃអភិរក្សក្នុងដែនជំរកសត្វព្រៃឡង់ដែលមានទីតាំងជាប់តំបន់ដីសម្បត្តិសង្គមគិច្ចចំណុចព្រះអាទិត្យនៅក្នុងភូមិសំអោងឃុំមានរិទ្ធត្រូវបានក្រុមជនល្មើសកាប់ទន្ទ្រានលោកមិនដឹងអំពីទំហំនៃការកាប់ទន្ទ្រាននេះពិតប្រាកដទេប៉ុន្តែលោកនឹងប្រជាសហគមន៍ផ្សេងទៀតបានប្រមាណថាផ្ទៃដីដែលគេបានកាប់រាននោះគឺមានទំហំលើសពី100ហិកតាឡើងទៅបាទលោកគ្រូស្ដាយសន្តានធម្មជាតិព្រៃឡង់នេះយើងខំនៅក្បែរនេះយើងមិនហ៊ានកាប់ហ៊ានឆ្កាយបែរគេអ្នកមកពីឆ្ងាយគេហ៊ានគេកាប់គេរករៀនប្រភពដដែលអះអាងថាមានថៅកែមកពីខេត្តកំពង់ចាមចំនួន3នាក់ដែលបានជួលប្រជាពលរដ្ឋឲ្យចូលកាប់រៀនក្នុង1ហិកតាតម្លៃ60,000រៀលនិងមានមេការម្នាក់ឈ្មោះខេនជាអ្នកមើលការខុសត្រូវលោកថាដីព្រៃដែលគេកាប់រៀននោះអាចយកទៅដាំស្វាយចន្ទីលោកបារម្ភថាប្រសិនបើករណីនេះគ្មានការទប់ស្កាត់នោះទេទំហំកាប់រៀនដីព្រៃអភិរក្សនឹងកើតមានកាន់តែច្រើនឡើងហើយម្យ៉ាងនឹងធ្វើឲ្យប្រជាពលរដ្ឋផ្សេងទៀតនាំគ្នាចូលទៅកាប់រៀនដីដើម្បីយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនផងដែរលោកមើលឃើញថាបញ្ហានេះនឹងបណ្ដាលឲ្យប៉ះពាល់ទៅដល់ជីវភាពរបស់ពួកគាត់ដែលរស់ពឹងអាស្រ័យទៅលើធនធានធម្មជាតិជាក់ជាមិនខានអាស៊ីសេរីមិនអាចតាក់ទងមេឃុំមានរិទ្ធនិងប្រធានមន្ត្រីបរិស្ថានខេត្តកំពង់ធំលោកតុបកក្កដាបានទេនៅថ្ងៃទី12ខែមីនាយ៉ាងនេះក្តីលោកតុបកក្កដាធ្លាប់លើកឡើងថាបទល្មើសកាប់ឈើនិងដឹកជញ្ជូនឈើចេញពីព្រៃឡង់គឺថយចុះកាន់តែច្រើនប៉ុន្តែបទល្មើសកាប់រានដីព្រៃធ្វើចម្ការកើតមានខ្លះដែរពិសេសគឺកើតមានច្រើននៅពេលយប់មន្ត្រីជំនាញរូបនេះបញ្ជាក់ថាពួកគេនឹងពង្រឹងការយកចិត្តទុកដាក់ព្រមទាំងបង្ក្រាបសកម្មភាពកាប់រានដីព្រៃធ្វើចម្ការទាំងនេះបន្ថែមទៀតអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់លោកសីសុខេងមានប្រសាសន៍ថាករណីកាប់រានដីព្រៃយកធ្វើជាកម្មសិទ្ធិនេះគឺកើតមានតាំងពីយូរឆ្នាំណាស់មកហើយលោកបន្ថែមថាកន្លងមកប្រជាសហគមន៍បានដាក់របាយការណ៍មួយចំនួនជុំវិញករណីនេះទៅក្រសួងពាក់ព័ន្ធហើយក៏មានកិច្ចអន្តរាគមន៍ខ្លះដែរក៏ប៉ុន្តែមិនមានប្រសិទ្ធភាពយូរអង្វែងនោះទេព្រោះសកម្មភាពរបស់មន្ត្រីជំនាញនិងអាជ្ញាធរធ្វើឡើងបានតែមួយរយៈពេលខ្លីប៉ុណ្ណោះលោកថាករណីរានដីព្រៃធ្វើជាកម្មសិទ្ធិនេះមិនមែនកើតមានតែនៅក្នុងភូមិសាស្ត្រខេត្តកំពង់ធំប៉ុណ្ណោះទេគឺវាកើតមានឡើងនៅក្នុងខេត្តជុំវិញតំបន់ព្រៃឡង់តែម្ដងការវត្តច្បាប់នៅមានការទន់ខ្សោយឬក៏ការប្រើប្រាស់មូលធនជំនួយនេះមិនមានសិទ្ធិភាពដោយសារតែអ្នកដែលពាក្យពន្ធក្នុងការកាប់រៀនព្រៃក្តីការកាប់ឈើនៅក្នុងព្រៃឡង់ក្តីនោះគឺសុទ្ធសឹងតែជាអ្នកមានអំណាចជាមន្ត្រីនៅថ្នាក់មូលដ្ឋានមួយចំនួនមន្ត្រីនៅថ្នាក់ជាតិជាកងកម្លាំងជាប៉ូលីសជាទាហានហើយមួយចំនួននោះក៏គាត់ពាក្យពន្ធនៅក្នុងកម្មវិធីទាំងអស់នេះអញ្ចឹងមូលហេតុនេះហើយដែលធ្វើឲ្យកិច្ចការពារព្រៃឡង់នោះវាមានការលំបាកហើយពេលខ្លះខាងអាជ្ញាធរឬក៏មន្ត្រីជំនាញខ្លះដែលគាត់ធ្វើការអនុវត្តតាមច្បាប់ទៅក៏មានការអន្តរាគមន៍ពីថ្នាក់លើអីយ៉ាងទៅគាត់ក៏អត់ហ៊ានប៉ះទេអញ្ចឹងក៏សកម្មភាពក៏វានៅតែកើតឡើងហូរហែកាលពីខែឧសភាឆ្នាំ2016របបលោកហ៊ុនសែនបានដាក់បញ្ចូលតំបន់ព្រៃឡង់ដែលមានផ្ទៃដីទំហំ43,000ហិកតាគ្របដណ្ដប់លើខេត្តចំនួន4រួមមានខេត្តព្រះវិហារខេត្តកំពង់ធំខេត្តស្ទឹងត្រែងនិងខេត្តក្រចេះចូលជាតំបន់ដែនជម្រកសត្វព្រៃក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដែលត្រូវសហការជាមួយស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទោះបីជាតំបន់នេះរបបលហ៊ុនសែនបានសម្រេចដាក់ចូលជាតំបន់ព្រៃអភិរក្សក៏ដោយប៉ុន្តែរាល់ពេលដែលប្រជាសហគមន៍ចូលល្បាតម្ដងតែងតែប្រទះឃើញបទល្មើសកាប់ឈើនិងការកាប់រានដីព្រៃធ្វើចម្ការជាហូរហែកាលពីថ្ងៃទី5ខែមីនាក្រសួងបរិស្ថានអង្គការអន្តរជាតិនិងក្រុមហ៊ុនឯកជនមួយរបស់ជប៉ុនបានចុះហត្ថលេខារួមគ្នាលើគម្រោងអភិរក្សព្រៃឈើតំបន់ព្រៃឡង់ក្នុងគោលបំណងរួមគ្នាការពារនិងអភិរក្សព្រៃឈើព្រមទាំងជីវៈចម្រុះនៅក្នុងតំបន់ព្រៃឡង់ឲ្យបានគង់វង្សប៉ុន្តែសង្គមស៊ីវិលមើលឃើញថាវាមិនទាន់គ្រប់គ្រាន់ដើម្បីឲ្យការងារអភិរក្សព្រៃឈើនៅតំបន់ព្រៃឡង់មានប្រសិទ្ធភាពនៅឡើយទេលោកសេងសុខេងយល់ឃើញថាដើម្បីឲ្យកិច្ចការពារធនធានព្រៃឈើនៅតំបន់ព្រៃឡង់ឲ្យមានប្រសិទ្ធភាពរបបលហ៊ុនសែនត្រូវតែពង្រឹងការអនុវត្តច្បាប់ផ្ដន់ទោសដល់ជនល្មើសដែលគ្មានការរើសអើង
ជាពិសេសមន្ត្រីអង្គការនិងឈ្មោះធំដែលជាប់ពាក់ព័ន្ធទៅនឹងបទល្មើសកន្លងមកឆន្ទៈរបស់អាជ្ញាធររបស់រដ្ឋាភិបាលថាតើពួកគាត់ពិតជាចង់ទប់ស្កាត់បទល្មើសនៅក្នុងតំបន់ព្រៃឡង់ឲ្យបាន 100% វាមិនពិបាកទេតែអនុវត្តច្បាប់បានតាំងរ៉ាំងគុំនិយមបកពួកអំពើពុករលួយដាក់ទោសទណ្ឌទៅដល់មន្ត្រីនេះឬក៏អ្នកមានអំណាចណាដែលពាក់ព័ន្ធតាមផ្លូវច្បាប់ទៅវាអាចជាការព្រមានទៅដល់មន្ត្រីផ្សេងៗទៀតដែលគាត់ពាក់ព័ន្ធនោះគាត់អាចផ្អាកអាចផ្លាច់រអាឬក៏អាចប្រឈប់សកម្មភាពរបស់គាត់អញ្ចឹងចំណុចនេះក៏ជាការចូលរួមចំណែកមួយសំខាន់ដែរបើសិនជាការអនុវត្តច្បាប់ទៅបានតាំងរ៉ាំងការផ្ដល់ឱកាសឲ្យសហគមន៍ធ្វើការហើយការបង្កើនជីវភាពផ្លាស់ប្ដូរមុខរបររបស់គាត់បង្វែរទៅពីការរកចំណូលរបស់គាត់ពីការពឹងកាប់ឈើលក់អីទៅបើអនុផលព្រៃឈើវាមិនអស់ទេវាអាចនៅអញ្ចឹងណាជាមួយគ្នានេះសង្គមស៊ីវិលយល់ឃើញថាប្រជាសហគមន៍ក៏បីប្រើប្រាស់យុទ្ធសាស្ត្រថ្មីបន្ថែមទៀតដូចជាការចងក្រងរបាយការណ៍ឬឯកសារស្ដីពីវិនិស្សកម្មព្រៃឈើឬឈ្មោះអ្នកពាក់ព័ន្ធបញ្ជូនទៅរបបលហ៊ុនសែននិងអន្តរជាតិបន្ថែមពីលើនេះត្រូវទៅផ្សព្វផ្សាយទៅដល់ប្រជាសហគមន៍ឲ្យយល់ពីផលប្រយោជន៍និងផលប៉ះពាល់នៃការបាត់បង់ព្រៃឈើឲ្យបានទូលំទូលាយដើម្បីឲ្យពួកគាត់ងាកចេញឆ្ងាយពីមុខរបរស៊ីឈ្នួលកាប់ឈើនិងការកាប់ទន្ទ្រានដីព្រៃឲ្យឈ្មួញបន្តទៀតមន្ត្រីជាន់ខ្ពស់ផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនវណ្ណាមានប្រសាសន៍ថាប្រជាសហគមន៍អាចប្រើយុទ្ធសាស្ត្រថ្មីដើម្បីជំរុញទៅដល់ស្ថាប័នពាក់ព័ន្ធឲ្យយកចិត្តទុកដាក់និងចាត់វិធានការចំពោះក្រតកម្មព្រៃឈើដែលកំពុងតែកើតឡើងនេះលោកបន្តថាសហគមន៍មន្ត្រីសង្គមស៊ីវិលនិងអ្នកសារព័ត៌មានក៏បីចូលរួមដាក់ពាក្យបណ្ដឹងបរិហាដើម្បីប្តឹងមន្ត្រីពាក់ព័ន្ធអាជ្ញាធរដែនដីពីបទបណ្តែតបណ្តោយឲ្យមានបទល្មើសឬវិនិស្សកម្មព្រៃឈើកាត់ឡើងនៅតំបន់គ្រប់គ្រងរបស់ខ្លួនហើយនាំគ្នាតតាំងតាមផ្លូវច្បាប់ជំនួសវិញពីមុនមកយើងអាចបានដាក់ទៅថាបានតឡាការដើម្បីឲ្យរកខុសត្រូវយើងដាក់ទៅថាបានវិក័យប្រតិបត្តិយើងនិយាយថាវាដោះស្រាយគេថាក៏តែបើសិនជាយើងដាក់បណ្ដឹងបរិហារឲ្យបានចាំទៅថាបានតឡាការមួយទៀតតាមផ្លូវច្បាប់យើងគិតថាប្រជាពលរដ្ឋក៏លោកកាន់តែយល់ច្បាស់ថាវាមិនមែនតែថាបានវិក័យប្រតិបត្តិទេដែលជីសៃលែងដៃបាទសូម្បីតែថាបានតឡាការក៏ជីសៃលែងដៃដែលដាក់រាប់រយរាប់ពាន់ឬមួយក៏នេះហើយមិនមានការចាត់វិធានការដូចកន្លងមកអ្វីដែលយើងប្រតិកម្មជាមួយថាបានតឡាការបានមានការយឺតយ៉ាវក៏ដោយសារបណ្ដឹងនឹងចុះបើយើងអត់មានបណ្ដឹងដាក់ទៅក្នុងតឡាការផងយើងប្រតិកម្មយ៉ាងម៉េចយើងប្រតិកម្មបានព្រៃឡង់ត្រូវបានគេមើលឃើញថាវិនិច្ឆ័យបាត់បង់បន្តិចម្ដងតាមរយៈសកម្មភាពមួយចំនួនដូចជាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដល់ក្រុមហ៊ុនឯកជននិងដីសម្បត្តិសង្គមគិច្ចដោយមិនបានសិក្សាអំពីផលប៉ះពាល់ច្បាស់លាស់និងមានមួយចំនួនខុសច្បាប់បន្ថែមពីលើនេះសកម្មភាពកាប់ឈើធ្វើអាជីវកម្មនិងការកាប់រៀនយកដីធ្វើចម្ការពីសំណាក់ក្រមប្រជាពលរដ្ឋក្រមអ្នកមានប្រាក់និងអ្នកមានអំណាចនៅពីក្រោយខ្នងខ្ញុំសុនច័ន្ទរដ្ឋាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះខ្ញុំបាទសុនច័ន្ទរដ្ឋាសូមជូនព័ត៌មានបញ្ចប់លោកហ៊ុនសែនតបចោទសំណើរបស់ជប៉ុនដែលចង់ឲ្យគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងចរចាគ្នាដើម្បីបញ្ចប់វិបត្តិនយោបាយបើទោះបីជាប្រទេសជប៉ុនសុខចិត្តបញ្ចុះហត្ថលេខាជាមួយប្រទេស45ទៀតដើម្បីថ្កោលទោសរបបហ៊ុនសែននិងសុខចិត្តបន្តជួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្របពេលដែលសហគមន៍អន្តរជាតិកាត់ផ្តាច់ជំនួយទាំងស្រុងក៏ដោយចុះសហរដ្ឋអាមេរិកនឹងពិចារណាផ្តល់ជំនួយដល់កម្ពុជាឡើងវិញតែក្នុងករណីដែលរបបហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងអស់និងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការដោយដើមវិញក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលស្នើអាមេរិកទៅតែគោរពសិទ្ធិសម្រេចចិត្តរបស់កម្ពុជាក្នុងការរំលាយគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិជាសេចក្តីថ្លែងការណ៍គាំទ្រការអំពាវនាវរបស់ប្រទេសទាំង45នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលជំរុញឲ្យរបបហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងអ្នកទោសមនសិការទាំងអស់និងផ្ដល់ភាពស្របច្បាប់ឡើងវិញដល់គណៈបកសង្គ្រោះជាតិសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិនៅថ្ងៃសុក្រទី23ខែមីនានេះក៏បានបញ្ជាក់ចំហយ៉ាងច្បាស់ថាការបោះឆ្នោតជាតិនៅចុងខែកក្កដាខាងមុខនេះប្រសិនបើមិនមានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមទេការបោះឆ្នោតនេះនឹងមិនត្រឹមត្រូវនិងមិនស្របច្បាប់នោះឡើយសេចក្តីថ្លែងការណ៍ដដែលនេះក៏បានអំពាវនាវជាថ្មីទៀតដល់របបដឹកនាំក្រុងភ្នំពេញឲ្យទទួលយកការអំពាវនាវរបស់ប្រទេសទាំង45ដែលព្រមានថាការបោះឆ្នោតអាចចាត់ទុកថាជាសេរីត្រឹមត្រូវនិងយុត្តិធម៌បានតតែរបបហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យសាលាធនបាសាវនាការលើបណ្ដឹងសុំមុខភាពនីតិវិធីនៃការខកខ្លួនអតីតនារីការព័ត៌មានអាស៊ីសេរីនៅព្រឹកថ្ងៃអង្គារទី27ខែមីនាខាងមុខនេះមេធាវីការពីក្តីលោកអ៊ុនឈិន
នៅលោកជាសធារិនគឺលោកកែវនីបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃសុក្រទី23ខែមីនាថាលោកសង្ឃឹមថាសាលាធរនឹងលុបចោលនីតិវិធីនៃការខត់ខ្លួនព្រមទាំងដោះលែងកូនក្តីទាំងពីររបស់លោកឲ្យមានសេរីភាពឡើងវិញព្រោះកូនក្តីទាំងពីររបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់នោះទេនិងគ្មានហេតុផលណាមួយដែលត្រូវឃុំខ្លួនកូនក្តីរបស់លោកតតែសោះលោកកែវនីបានបន្តថាសមត្ថកិច្ចក្រុងភ្នំពេញបានខត់ខ្លួនកូនក្តីរបស់លោកលើសច្បាប់កំណត់រហូតដល់ទៅជិត20ម៉ោងលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ាន់សុកមេតខ្ញុំបាទសនចាររថាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា